បាទសូមបកប្រែនឹងជ្រាបសួរទៅដល់បងប្អូនដែលនិយមតាមដានទេសនានៅវិឆណាល់បា EP បើសិនហើយបាជាទីមេត្រីសូមបាជួយចុចប៊ូតុងបា subscribe បាក៏ដូចជាជួយចុចប៊ូតុង like និង share ដើម្បីទទួលបានដែរបាអត្តបទបាថ្មីៗបាជារៀងរាល់ថ្ងៃបាទ សម្រាប់បើថ្ងៃនេះផងដែរបើខ្ញុំបាទក៏សូមមកធ្វើការបើជ្រាបជូននេះគឺហោររស័កបើសម្រាប់ថ្ងៃបច្កាន់ត្រូវនៅថ្ងៃទី25បើខែធ្នូឆ្នាំ2023នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលបើចង់ដឹងអំពីបើចោគចិត្តរិស័យរបស់ខ្លួនប្រចាំថ្ងៃសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងអំពីបាទក្បួនគូនគូទូទាយបើថ្មីថ្មីបើផងដែរនោះ ក៏ផ្លែងណាមកតាមតាមទស្សនាជាមួយនឹងក្រុមសាននៃយើងលេខជាមួយនឹងការគន់គូទូទាយទៅតាមក្បួនទៅតាមតម្រាសាស្ត្រដូចតទេ3បើយើងបករលេខមកមើលគឺក្បួនបាយមក្រឡាបាទតើតងជាមួយនឹងក្បួនយាមក្រឡានេះផងដែរបាទគឺជាក្បួនក្នុងកាល មើលនៅពេលវេលាដែលត្រូវធ្វើដំណើរថាតើនាថ្ងៃបោះច័ន្ទត្រូវនឹងថ្ងៃដើមខ្របត្រូវនឹងថ្ងៃទី25បើខែធ្នូឆ្នាំ2023នេះលោកអ្នកគួរតែបើចេញដំណើរចំពេលវេលាណាមួយដែលជាពេលវេលាល្អដែលជាពេលវេលាលៀបពេលវេលាជ័យបាទចេះស្ដាយណាដោយសារតែថ្ងៃច័ន្ទវេលាពេលព្រឹក ចាប់ពីម៉ោង6:00ដល់ម៉ោង8:24នាទីគឺជាពេលវេលាຕົកសោបាទចំពណ៌ពេលពេញពន្លឺចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីគឺជាពេលវេលាលៀបចៃបាទដោយឡែកចំពណ៌ពេលបើថ្ងៃត្រង់និយាយទៅថាចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទី គឺជាពេលវេលាគ្រោះថ្នាក់បាទនឹងសម្រាប់ពេលរោសៀលចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីគឺជាពេលវេលាធម្មតាដោយឡែកចំពោះពេលបលងាចាប់ពីម៉ោង3:36នាទីដល់ម៉ោង6:00គឺជាពេលវេលាសេរីបាទអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបើយើងធ្វើការត្រួតពិនិត្យមើលក្បួនបាយាមក្រឡានេះឯង យើងប្រកាសជិះឃើញយ៉ាងច្បាស់ថាគឺបានបែងចែកនៅពេលលាល្អក៏ដូចជាបានបែងចែកនៅពេលលាដែលមិនល្អអញ្ចឹងហើយគឺបាទតម្រូវពុកម៉ែបងប្អូនត្រូវទៅចេះធ្វើការជ្រើសរើសជិញណំណាលដល់យកពេលលាល្អល្អទៅតាមក្បួនទៅតាមតម្រូវសារបាទរួមមានគឺនៅពេលបាពេញពលឺគឺបើនៅពេលរសៀលក៏ដូចជានៅពេលបលងាចបាទ សម្រាប់ពេលវេលាទាំង3នេះលោកអ្នកអាចធ្វើការជ្រើសរើសចេញដំណើយកពេលវេលាណាមួយក៏បានដែរព្រោះអីសិតសឹងតែជាពេលវេលាលៀបពេលវេលាជ័យពេលវេលាមាសពេលវេលាប្រាក់បាទប្រសិនបើចង់បាននៅផ្លែផ្កាធំបាទសម្រាប់ថ្ងៃច័ន្ទនេះគឺមានតែពេលពេញពន្លឺតែប៉ុណ្ណោះព្រោះអី ចំណោះម៉ោងនេះម៉ោងបាទកាហៅតាប់ម៉ោងបាទផ្លូវបាលៀបផ្លូវជ័យកំពុងតែបើកបាទអញ្ចឹងបាទសូមអនុវត្តទៅតាមក្បួនទាំងអស់គ្នាបាទដោយឡែកបាទចំពោះពេលវេលាដែលមិនល្អវិញពុកម៉ែបងប្អូនមិនគួរណាចេញํานើចោមពេលវេលាទាំងនោះនោះទេរំៀនគឺនៅពេលបើប្រឹកទៅជានៅពេលបើថ្ងៃត្រង់បាទ ចំពោះពេលវេលាទាំងប៉ិនេះផងដែរបាទគឺអាចនាំនៅគ្រោះក៏ដូចជានាំនៅបាទគឺរឿងមិនល្អបាទអាចបង្កឲ្យមានបញ្ហាក៏ដូចជាផលលំបាកដល់កិច្ចការងាររបស់ពុកម៉ែបងប្អូនប្រចាំថ្ងៃផងដែរបាទយ៉ាងថ្ងៃច័ន្ទថ្ងៃដើមទ្របចូលអនុវត្តទៅតាមក្បួនយាមក្រឡាដើម្បីឲ្យមានលៀបមានជ័យសេរីសុដីហេងហេងទាំងអខ្នីបាទ ខ្ញុំបាទក៏សូមធ្វើការបន្តជូននៅបាទគឺជើងលេខបើបន្តជូននៅបាទក្បួនមួយទៀតនោះគឺត定ជាមួយនឹងក្បួនក្នុងកាលមើលទិសទាំង8បាទបើត定ជាមួយនឹងក្បួនក្នុងកាលមើលទិសទាំង8បាទសម្រាប់ថ្ងៃច័ន្ទត្រូវនឹងថ្ងៃទី25បើ5ខែធ្នូឆ្នាំ2023នេះបាទ ដោយសារតែថ្ងៃច័ន្ទគឺមានកម្លាំងគឺ15បដងហើមរស់គឺស្ថិតនៅទីនេះរដីគឺទីបិច្រងបកខាងត្បូងដូច្នោះហើយបងប្អូនទាំងអោកគ្នាមុនទៅធ្វើដំណើរទៅផ្លូវឆ្ងាយដូច្នោះហើយបងប្អូនទាំងអោកគ្នាមុនទៅធ្វើដំណើរទៅផ្លូវចិត្តឬក៏ទៅបំពេញការងារប្រចាំថ្ងៃបបផ្សេងផ្សេងបបផងដែរនោះ គឺតម្រូវពុកម៉ែបងប្អូនត្រូវតបាយមុខតរុកទឹះដែលជាដង្ហើមរស់ប្រចាំថ្ងៃនេះជាមួយសិនគឺត្រូវតបាយមុខតរុកទឹះបាទគឺទឹះបាទអឺនីរដីនេះជាមួយសិនហើយសំចេញណໍາណើទៅបំពេញកិច្ចការងារតាមក្រោយចោះបាទកាលណាដែលពុកម៉ែបងប្អូនធ្វើកៅបាយមុខតរុកទឹះនីរដីនេះរួចហើយមានន័យទៅពុកម៉ែបងប្អូនគឺបានបំពេញនូវកាតព្វកិច្ចមួយដ៏សំខាន់ ទៅបានស្រោបយកនៅធម្មពលដោយបានស្រោបយកនៅសេរីសុស្ដីស្រោបយកនៅរឿងល្អល្អស្រោបយកនៅរិទ្ធិអំណាចដ៏អស្ចារ្យក្នុងការការពារក្នុងការថែរក្សាដល់កិច្ចការងាររបស់ពុកម៉ែបងប្អូនផងដែរបាទអញ្ចឹងនេះគឺជាបាទក្បួនមួយដែលជាក្បួនសំខាន់បាទក្នុងការអនុវត្តកិច្ចការងារប្រចាំថ្ងៃចូលអនុវត្តទាំងអខ្នាបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅ បាទគឺបាកបួនមួយទៀតនោះបាទគឺត定ជាមួយនឹងបាទគឺហោរាសាស្ត្រប្រចាំថ្ងៃបាទបើយើងក្រឡេកមកមើលបាហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ពុកម៉ែបងប្អូនដែលកោតឆ្នាំជាដំបូងគេនេះបាទគឺត្រូវជាមួយនឹងលោកអ្នកដែលកោតឆ្នាំបាជូតបាទរីស័យនីថ្ងៃច័ន្ទត្រូវថ្ងៃទី25បើខែធ្នូឆ្នាំ2023នេះបាទ សម្រាប់ឆ្នាំជូតដូសាទៅមានធៀបទឹកដូសាទៅមានពងគឺទេវតាប្រុសបាទរិយស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺបាទល្អជាមជ្ឈមនុទេបាទដោយសារតែថ្ងៃនេះបើយើងក្រឡេកមកមើលការរូននៅរបស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំរបស់សັດកុនដលពេលវេលាថ្ងៃនេះគឺជាថ្ងៃបាទគឺដើមសប្តាហ៍ដូចនេះហើយ បាទលោកអ្នកមិនត្រូវយកខ្លួនទៅធេនីារឿងរាវរបស់អ្នកដតីនោះឡើយប្រយ័ត្នធ្វើគុណបើជាបានទោសត្រឡប់មកវិញបាទបើយើងបកមកមើលបាទគឺការប្រកបកិច្ចការងាររបស់លោកអ្នកដែលកើតឆ្នាំសັດកណ្ដុលឃើញថាពុំមានអ្វីលេចធ្លោនោះទេគឺអ្វីៗដូចសពមួយដងបាទ បើយើងក្រឡេកមកមើលការធ្វើចំនួនឆ្ងាយចិត្តឃើញថាពិបាកក្នុងការរកចំណូលខ្លាំងណាស់ដែរហើយពិសេសងាយមានរឿងរាវចូលលុកលុយទៅទៀតបាទបើយើងក្រឡេកមកមើលសម្ព័ន្ធវាសនាហាប្រស្រ័យកំឡោកក្រមុំបាទឃើញថាហាក់ពុំជឿនលឿនទៅមុខទេហើយក៏មិនមានការថយក្រោយនោះដែរគឺនៅកម្រិតបាទកណ្ដាលបាទ ចឹងបាទនេះឯងគឺជាបាទជោគជតារាសីរបស់លោកអ្នកដែលកើតឆ្នាំបាទគឺជូតបាទរាសីក្នុងថ្ងៃច័ន្ទដើមទ្របនេះបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅជើងលេខក៏ដូចជាបន្តជូននៅឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបងប្អូនដែលកើតនៅក្នុងបីឆ្នាំឆ្លើបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លើបាទ នាថ្ងៃបាច័នត្រូវនឹងថ្ងៃទី25បើខែធ្នូឆ្នាំ2023នេះបាទសម្រាប់ប្អោះលោកអ្នកដែលកោតនៅក្នុងបាឆ្នាំបើគឺឆ្លូវបាទដោយសារតែឆ្នាំឆ្លូវមានធាតុដីដោយសារតែឆ្នាំឆ្លូវមានពងគឺបមនុស្សប្ររិយស័យរបស់បងប្អូនក្នុងថ្ងៃនេះឃើញថានៅកម្រិតបើគឺល្អជាមោសុមនោះទេបាទនៅក្នុងថ្ងៃនេះ ដោយសារតែរិះស័យរបស់លោកអ្នកនៅកំរិតបាទគឺមោះຊុំដូច្នេះហើយកំឡុងពេលនេះដោយសារតែសម្ពียดផ្លូវអារម្មណ៍និងសម្ពียดបាប្រកាសបាជួបបញ្ហាខ្វះមុខខ្វះក្រោយធ្វើឲ្យលោកអ្នកនឹងគឺទទួលរងនូវផលលំបាកបាទគឺច្រើនមួយចំនួនដែលអាចកើតមានឡើងក្នុងថ្ងៃបច្ាននេះផងដែរបាទ លោកអ្នកឃើញថាមិនត្រូវចេះតែពឹងបាពៈឬក៏ខ្ជិលអ្នកដតីមិនមើមុខមិនមើក្រោយនោះឡើយប្រយ័ត្នបើគឺវាន់ក៏ដោយសារតែរកប្រាក់សងគេមិនរួចនៅពេលនេះបើលោកអ្នកមានបកិច្ចការងារអ្វីលោកអ្នកក៏បីចាត់ចែងកិច្ចការងារឲ្យឆាប់ចប់ពីព្រោះថាឆ្លងដល់សัปดาห์ក្រោយផលលំបាកក៏នឹងមានច្រើនជាងនេះផងដែរ ចំពោះបាអ្នកប្រកបរបររកសីជួយដោវិញមានការហោជោលបាហោចេញមួយមួយក្រន់បំពេញបំពុងអញចឹងផងដែរតែយ៉ាងណាការជួយដោធំដុំឃើញថាក وكب មានការប្រយ៉ပ်ប្រយ៉ែងព្រោះថាងាយចាញ់បោកគេណារីឲ្យបញ្ហាសក្តិស្នេហាប្រុសស្រីមានការប្រើព្រោះបដូផ្លាមព្រោះជួនត្រូវទៅគ្នា ព្រោះជូនតោះទេញគ្នាបាទអញ្ចឹងបន្តនេះឯងគឺជាចោគចតរិស័យរបស់លោកអ្នកដែលកើតនៅក្នុង3ខែឆ្នាំឆ្លូវបាទរិស័យក្នុងថ្ងៃច័ន្ទត្រូវនៅថ្ងៃទី25នេះផងដែរបាទខ្ញុំបាទក៏សូមមកធ្វើការបន្តជូននៅជើងលេខក៏ដូចជាបន្តជូននៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបងប្អូនដែលកើតនៅក្នុង3ខែឆ្នាំបកខាលបាទ ចពោះរាសីរបស់លោកអ្នកដែលកើតឆ្នាំខាលបាទនាថ្ងៃច័ន្ទទី25ខែធ្នូឆ្នាំ2023នេះសម្រាប់របស់លោកអ្នកដែលកើតឆ្នាំខាលដោយសារតែមានធាតុឈើដោយសារតែមានពងគឺបាយៈស្រីរាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺខ្ពស់ត្រដាច់ត្រដឹមបាទចេះស្ដាយណានៅក្នុងថ្ងៃនេះឃើញថាគឺរាសីរបស់លោកអ្នកគឺឡើងខ្ពស់ល្អផុសផង់ ដូច្នេះហើយតតើងជាមួយនឹងការរស់នៅដំណើរជីវិតជួបនៅភៀបបាគឺរីកចម្រើនលូតលាស់ទៅមុខដោយសន្សំសន្សំហើយផលលម្បាក់មួយចំនួនក៏ចាប់ដើមរលាយបាត់0ឈឹងអស់តែម្ដងបាទសម្រាប់បើការបាគឺកិច្ចការងារប្រចាំថ្ងៃបារបស់លោកនេះវិញ ដើសារទៅដួងចិតារិស័យឃើញថាខ្ពស់ត្រដែតធ្វើឲ្យរាល់កាច់ការងារមានការជឿនលឿននិងពិសេសក្រុមមនុស្សតែងតែជួបបើជួយដល់លោកអ្នកច្រើនផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះមានភារគឺកកកបាគួសសម្ទាំងការជួញទីចិត្តទាំងការជួញទីឆ្ងាយដោយអាចប្រមូលផលចំណូលត្រឡប់ចូលផ្ទះវិញដោយគ្រប់បំណងបាទ ចប់គូស្វាមីប្រយាតលតចេះបាទអត់អោនួយគ្នាទៅវិញទៅមកទៅមានភាពសក្ដំនាពេលបាទនៅក្នុងក្រុមគ្រួសារផងដែរបាទអញ្ចឹងបាទនេះឯងគឺជាជោគជីតារិស័យរបស់លោកអ្នកដែលកើតឆ្នាំខាលរិស័យក្នុងថ្ងៃច័ន្ទទី25នេះផងដែរបាទខ្ញុំបាទក៏សូមមកធ្វើការបន្តជួននៅជើងលេខបាទក៏ដូចជាបន្តជួននៅបើឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំថោះបាទ រិស្ស័យរបស់លោកអ្នកដកឆ្នាំថោះនៅក្នុងថ្ងៃច័ន្ទបើត្រូវថ្ងៃទី25បើខែធ ्रू ឆ្នាំ2023នេះបាទសម្រាប់ឆ្នាំថោះយើងឃើញថាមានបើធៀតឈើយើងឃើញថាមានពងគឺបំរូស្រីរិស្ស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺល្អជាមោះជំនោះទេបាទក្នុងរយៈពេលនេះលោកអ្នកមិនត្រូវឲ្យគេជំពាក់បំណុល ឬក yeah. <that> ៏ឲ <hvad> ្យគ Maybe... េខ្ជិលរបស់របរដោយមិនមើមុខមិនមើក្រោយប្រយ័ត្នជួបគ្រោះចាញ់បោកគេបាទការប្រកបកាយកាងារលោកអ្នកទទួលរងនៅសម្ពីតច្រើនបន្តិចប៉ុន្តែយ៉ាងណាបើត្រូវចេះតស៊ូនិងយកបញ្ហាយកបញ្ញាជាអាវុធដើម្បីដោះស្រាយទៅបើជាការល្អប្រសើរក្នុងថ្ងៃបើក្នុងថ្ងៃបើចាន់នេះផងដែរបាទដោយឡែកចំពោះអ្នកប្រកបរបររុកស៊ីជួញដូរ បើចောင်းបើកហាងថ្មីឬក៏បដូរមុខរបរថ្មីជាឱកាសប្របិយមួយផងដែរប្រហុសអាចមានការជឿនលឿនក្រាន់កွာប្រសើរបាទដោយឡែកចំពោះសម្ព័ន្ធភិសនាប្រុសស្រីកំឡោះក្រមុំបាទលោកនេះมันតាន់មានគូគបគឺថាអាចមានក្រុមមនុស្សគឺភេទផ្ទុយគ្នាមានការចាប់អារម្មណ៍និងពិសេសអាចคลายទៅជាគូគបថែមទៀតផងបាទ ចឹងបើនេះឯងគឺជាចុកចតរិស័យរបស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំថោះបាទរិស័យក្នុងថ្ងៃបើគឺចានត្រូវថ្ងៃទី20បាទគឺ5នេះផងដែរបាទខ្ញុំបាទក៏សូមមកធ្វើការបបន្តជូននៅជើងលេខបន្តជូននៅឆ្នាំរបស់កំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងប៉ពុកមាយបងប្អូនដែលកើតនៅក្នុង3ឆ្នាំបាទរងវិញម្ដងបាទបើយើងក្រឡេកមកមើលរិស័យរបស់លោកអ្នកដែលកើតឆ្នាំរង នៅក្នុងថ្ងៃច័ន្ទត្រូវថ្ងៃទី25ខែធ្នូឆ្នាំ2023នេះដោយសារតែឆ្នាំរងហ្នឹងគឺមានធាតមាសដោយសារតែឆ្នាំរងហ្នឹងគឺមានពងគឺតេវដាប្រុសបាទរិយស័យរបស់ពុកម៉ែបងប្អូនក៏ក្នុងថ្ងៃនេះគឺយល់ថាល្អជាមជាមនុស្សទេបាទចាក់ស្រែងរបស់យើងក្រឡេកមើលដំណើរជីវិតរបស់លោកអ្នកដែលកើតឆ្នាំរងក្នុងថ្ងៃនេះលោកអ្នកមិនត្រូវ ជោគជတ်មនុស្សពេកនោះដែរពិសេសក្រុមមនុស្សគឺខ្ចាត់ព្រាត់បើប្រយ័ត្នត្រូវគេនាំຕົកមកអោយដោយប្រការណាមួយបាទដែលអាចកាត់វាឡើងបើផងដែរបាទក្រៅពីនេះការបំពេញកិច្ចការងារក៏តែងតែកើតការរៀងស្ទះនឹងមានបញ្ញាបញ្ហាចូលយឺយឺតច្រើនផងដែរអ្នកប្រកបរបររោគស៊ីជួនដោជួផលលំបាកក្នុងការរកផលចំនួនណា ហើយការចង់បੰដាក់តូនអវ័យ1ក៏ត្រូវប្រយ័ត្នបើគ្រូចាញ់បោកគេព្រោះថាមានខ្ពស់ណាស់ផងដែររៀបបញ្ហាសក្តិស្នេហាប្រុសស្រីកំឡោះក្រមុំងាយមានបាភាបគឺឆាប់តានតឹងដាក់គ្នាណាដូចនេះឲ្យប្រយ័ត្នកើតចំលួយវៀតណាម1កើតមានឡើងបាទអញ្ចឹងបនីឯងគឺជាជោគជតារិស័យរបស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំរងរិះស័យក្នុងថ្ងៃច័ន្ទទី25នេះផងដែរបាទ ខ្ញុំបាទក៏សូមមកធ្វើការបន្តជូននៅជើងលេខបើបន្តជូននៅបាទឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូនដែលកើតនៅក្នុងបើគឺឆ្នាំមិនសាញ់វិញម្ដងបាទដោយលាយចម្ពោះរិះស័យរបស់លោកអ្នកដែលកើតឆ្នាំមិនសាញ់ក្នុងថ្ងៃច័ន្ទទី25បើកៅធ្នូឆ្នាំ2023នេះដែរចេះស្ដាយឆ្នាំមិនសាញ់គឺមានធាតុភ្លើងគឺមានពងគឺបើមនុស្សប្រុសរិះស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺបើធ្លាក់ស្រុតចុះផងដែរបាទ ថ្ងៃនេះយើងឃើញថាអ្នកដកកោតឆ្នាំសត្វពស់បាទចុកចតារិស័យរបស់ពុកម៉ែបងប្អូនគឺមិនសូវជាល្អណាស់ណាទេគឺធ្លាក់ស្រុតចុះហើយដោយចំណេះហើយគឺមិនផ្ដល់ជាលទ្ធផលក្នុងការទํานេយទំនောင်းរឿងសំខាន់សំខាន់ឬក៏ការចរចារឿងសំខាន់នោះឡើយពីព្រោះថាងាយបាភ្លាំងផ្លោះឬក៏មិនស្រេចដោយបំងនោះទេបាទក្នុងថ្ងៃនេះដែរតួលោកអ្នកប្រកបបកិច្ចការងារអ្វីក៏ដោយ ចូលកុំធ្វើប្រ hại អសជាពិសេសគឺមុនពេលចោះហត្ថលេខាឬកផ្ដិតបាស្នាមមេដៃលើបាគឺលិក្ខិតស្នាមផ្សេងផ្សេងបាទចូលចេះបាពិនិត្យបច្ច័យឲ្យបានល្អល្អនតើពុំមានការភ្លៀងផ្្លួតនិងមិនខាត់បាផលប្រយោជន៍ឥតអំពើបាទចំពោះបាអ្នកប្រកបរបររកស៊ីជួញដូរវិញលោកនេះ ជួបរឿងខ្វាយខ្វល់ព្រោះតែការធ្វើចំនួនទីច្បឈ្នៃມັນសោមដោយប្រកបនោះទេព្រោះតែឯងទៅកើតនៅរឿងរាវបาะខ្លះៗយាយីធ្វើឲ្យมันសុកសូវជាសុកស្រួលចិត្តប៉ុនមានសោះឡើយរីឯបញ្ហាស្រេចដូវស្នេហាប្រុសស្រីមានការប្រើប្រាស់បដូផ្លាសព្រោះជួនបែបតាមព្រោះជួនពាកមុខយ៉ាដាក់គ្នាបាទ អញ្ចឹងបាទនេះឯងគឺជាជោគតារាសីរបស់លោកអ្នកដែលកើតឆ្នាំមសាញ់រាសីក្នុងថ្ងៃច័ន្ទទី25នេះបាទខ្ញុំបាទក៏សូមមកធ្វើការគន់គូក៏ដូចជាទស្សទាយបកស្រាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំមមីបាទចេះដែរសម្រាប់ឆ្នាំមមីនាថ្ងៃច័ន្ទថ្ងៃដើមទ្របទី25ខែធ្នូឆ្នាំ2023នេះ សម្រាប់ឆ្នាំមមីមានធាតុភ្លើងឆ្នាំមមីមានពងគឺเทวดាស្រីរិយស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺបាក់ខ្ពស់ត្រដាត្រដឹមបាទក្នុងថ្ងៃនេះដោយសារតែរាល់គឺចងរាយឧបទ្រពនិងរាល់ឧបសគ្គត្រូវបានសាបរលាបបាត់ស្រមោលរលីងនោះធ្វើឲ្យដំណើរជីវិតរបស់លោកអ្នកមានភាពបើបាក់រលូនឡើងវិញនៅក្នុងថ្ងៃច័ន្ទថ្ងៃដើមទ្របនេះផងដែរ ដំណើរជីវិតឃើញថាល្អប្រសើរហើយដោយនេះហើយបើទាំងបរស់ទាំងស្រីអាចសម្បុកកិច្ចការងារតូចធំបានហើយពីព្រោះថាផ្លែផ្កានិងឆ្លើយតបមកវិញក្រាន់ជាទីក៏ក្រៅបាទចំពោះបើជាអ្នកប្រកបរបរโรคស៊ីជួនដោះការធ្វើចំនួនទីជិតឆ្ងាយលោកអ្នកបើអាចរកផលកម្រៃមានភាពធូរស្បើយជាងមុន ហើយមុខរបរទាសោតក៏មានភារកគឺសក្ដិដំល្អដូច្នោះបាទគឺសក្ដិស្នេហាកំឡោកក្រមុំបើមានទំនាស់បែនេះជាឱកាសល្អបំផុតក្នុងការដោះស្រាយបាទអញ្ចឹងបាទនេះឯងគឺជាជោគជីតារិស័យរបស់លោកនេះដែលកើតឆ្នាំប៉មុំីបាទរិស័យក្នុងថ្ងៃច័ន្ទដើមទ្រតី25នេះផងដែរបាទ ចាំបាទក៏សូមធ្វើការបបង្គុនគូក៏ជាទូទាយបកស្រ ாய் នៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបងប្អូនដែលកើតនៅក្នុងបាគូឆ្នាំមុំម៉ែបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំមុំម៉ែនថ្ងៃច័ន្ទត្រូវនៅថ្ងៃទី25ខែធ្នូឆ្នាំ2023នេះយើងឃើញថាសម្រាប់លោកអ្នកដែលកើតឆ្នាំមុំម៉ែដូចសារទៅមានធិដ្ឋមីដូចសារទៅមានពងគឺតាវដែលស្រី រិះស័យរបស់ពុកម៉ែបងប្អូនឃើញថាគឺបើល្អជាមើខ្ញុំនោះទេបាទក្នុងរយៈពេលនេះលោកអ្នកមិនត្រូវយកខ្លួនទៅធានារឿងអ្នកដតៃនោះឡើយគឺត្រូវចេះទ្រិះរិះឲ្យបានល្អល្អនតើបមិននំអំពលតោកដាក់ខ្លួននិងមិនចាញ់បកគេបាទ ដែលឡាយការប្រកបកិច្ចការងារពលមានអវ័យប្រើប្រាស់បដោផ្លាស់នោះទេគឺដោយសော့មួយដងចំណាយការប្រកបបើរបររកសេជួយដូនៅក្នុងថ្ងៃនេះវិញបើលោកអ្នកចង់បើករបរថ្មីថ្មីມັນតោះខវៃនោះដែរពីព្រោះថាផលដែលជិះផ្លែផ្កាតែងតែឆ្លើយតបមកវិញក្រាន់ជាទីកក់ក្ដៅជំនេចបាទចំពោះគូស្នេហ៍បាទបាទស្នេហាប្រស្រី ប្រយ័ត្នបើអាចមានអ្នកក្រៅនាំរឿងមកអូចអាលបើកើតមានឡើងបាទអញ្ចឹងបន្តនេះឯងគឺជាជោគចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំមុមដែររិស័យក្នុងថ្ងៃច័ន្ទដើមទ្របនេះបាទខ្ញុំមកក៏សូមធ្វើការបន្តជូននៅជើងលេខបន្តជូននៅឆ្នាំបើកំណត់ជានឹងបន្តទៅទៀតគឺត្រូវជាមួយនឹងបើលោកអ្នកដែលកើតឆ្នាំបាវកបាទ រិស័យរបស់លោកអ្នកដែលកាត់ឆ្នាំវកនាលថ្ងៃច័ន្ទទី28ខែធ្នូឆ្នាំ2023នេះចេះស្ដាយឆ្នាំវកដោយសារតែមានធាតដៃដោយសារតែមានពងគឺរយៈប្រុសរិស័យរបស់លោកអ្នកក៏ឃើញថាគឺធ្លាក់ស្រុតចុះបាទនៅរយៈពេលនេះដោយសារតែចំណូលជីវភាពរបស់លោកអ្នកឃើញថាមានสภาพគឺខ្សត់ខ្សោយ លោហើយត្រូវចេះចាយវាយតបតបៀតបន្តិចទៅពុំមានបញ្ហាចោតបើកើតឡើងនីគ្រាខាងមុខបាទនៀថ្ងៃនេះផងដែរបើទោះបីធ្វើໄວក៏ដោយលោកអ្នកតោងតែកមានចិត្តត្រជ្រាច់ទៅមិនមានបញ្ហាមិនល្អណាស់មួយបើឈានជើងចូលកើតបាទសម្រាប់បើអ្នកប្រកបរបររោគស៊ីជួញដੋទាំងការជួញទី៧ទាំងការជួញទីឆ្ងាយការរកផលកម្រៃ ទោះជាផលឡំបាម្ដេចម្ដាក៏មានការហោជោលមួយៗក្រន់បំពេញបំពងអញ្ចឹងផងដែរបាទដោយឡែកចំពោះសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំបើឃើញថាមានការជឿនលឿនទៅមុខតិចតួចណាស់ដូច្នេះត្រូវចេះពូនជ្រួយចំណងស្នេហារបស់ខ្លួនបន្តិចតើបបល្អប្រសារបាទអញ្ចឹងបនីឯងគឺជាជោគជតារាសីរបស់លោកអ្នកដែលកើតឆ្នាំវករាសីក្នុងថ្ងៃច័ន្ទទី25នេះបាទ ខ្ញុំបាទក៏សូមមកធ្វើការបបន្តជូននៅជើងលេខបន្តជូននៅបាទគឺឆ្នាំរបស់កំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើពួកម៉ងបងប្អូនដែលកើតនៅក្នុងបាទគឺឆ្នាំបារកាបាទចំពោះរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំរកាបាទនាលថ្ងៃបាទគឺច័ន្ទនាលថ្ងៃទី25ខែធ្នូឆ្នាំ2023នេះ សម្រាប់ឆ្នាំរកាមានទៀតដែរឆ្នាំរកាមានពងគឺរយៈប្រុសរីស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺបើល្អជាមជ្ឈមនោះទេបាទក្នុងរយៈពេលនេះបើយើងឃើញថាបើក្នុងរងវងក្រមគរសារបស់លោកអ្នកដែលកើតឆ្នាំបាទគឺរកានេះគឺលេចចែងនៅបាតុភិបរឿងរាវរក am ប្រកបខ្លះខ្លះកើតឡើងបាទម្លោះហើយត្រូវចេះបាទគឺបាទគឺប្រើបញ្ញាដើម្បីដោះស្រាយ នឹងចេះបាទគឺអត់ធ្មត់ទៅល្អប្រសើរបាទលោកអ្នកពុំត្រូវធ្វើឲ្យបាទគឺធ្វើឲ្យវៃដោយមិនបានមើលគេមើលឯងនោះឡើយហើយឲ្យប្រចាត់សត្រូវលាក់មុខបាទគឺលបវាយប្រហារដោយប្រការណាមួយក្នុងរយៈពេលនេះការរកសីជួយដូររបស់លោកអ្នកភាកច្រើនបានធ្លាក់បាទគឺស្រុតចុះនាំមកជួបបញ្ហាលំបាកម្ល៉េះហើយត្រូវអត់ធ្មត់ នឹងចេះសំឡឹងរອບមុខបាទអមុករបរបន្ថែមទៀតទៅល្អប្រសើរបើយើងក្រឡេកមកមើលសម្ព័ន្ធភ يات ស្នេហាប្រុសស្រីកំឡោះក្រមុំបាទកុំឆ្លួកវងវែងនិងស្នេហាភ្លើតភ្លើឬក៏ស្នេហាដូចភ្លើងចម្បាំងប្រយ័តជួបរឿងបាប្រោះប្រកែកស្រីប្រកាន់នោមຕົកដាក់ខ្លួនបាទអញ្ចឹងបាទនេះឯងគឺជាជោគតារាសីរបស់លោកអ្នកដែលកើតឆ្នាំរកាឬសីក្នុងថ្ងៃច័ន្ទទី25នេះបាទ ខ្ញុំបាទក៏សូមមកធ្វើការបន្តជូននៅជើងលេខបន្តជូននៅឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនៅបងប្អូនដែលកើតនៅក្នុងខែឆ្នាំចបាទចំពោះឆ្នាំចរាសីនីថ្ងៃច័ន្ទទី25ខែធ្នូឆ្នាំ2023នេះដែរដោយសារតែឆ្នាំចមានធាតុដីឆ្នាំចមានពងគឺរយៈស្រីរាសីរបស់បងប្អូនក៏ឃើញថាគឺខ្ពស់ត្រដាត្រដឹមបាទការធ្វើវ័យមួយរបស់លោកអ្នក គឺតែតើសម្រាប់ជោគជ័យដូចបိုးដូចប្រោកក្រដីពិសេសនៅមានបងប្អូនញាតិមិត្តបាជួយជ្រុំជ្រែងថែមទៀតបាទនៅក្នុងថ្ងៃនេះផ្ដល់លទ្ធផលល្អល្អសម្រាប់លោកអ្នកសម្រាប់ចិត្តឬក៏ចោះប្រកបកិច្ចការងារអ្វីមួយផងដែរអ្នកប្រកបរបររកសីជួញដូរតួបាទគឺជួញទិញចិត្តឆ្ងាយការរកផលកម្រៃមានភាពធូរស្បើយជាងមុនដោយអាចរកប្រាក់ចំណូលក្រាន់ចំចំឆ្នាំងបាយអញ្ចឹងផងដែរ ដល់ লাইক បើយើងក្រឡេកមកមើលសម្ព័ន្ធវាសនាហាប្រុសស្រីកំឡោះក្រមុំបាទលោកអ្នកមិនទាន់មានគូគបហើយចង់ស្វែងរកជាពេលល្អប្រពៃបំផុតតែយ៉ាងណាស្រ្តីប្រយ័តប្រៀននារីក៏មានតាមជាប់បាទច្រើនបាទអញ្ចឹងបាទនេះឯងគឺជាជោគជតាយសីរបស់លោកអ្នកដែលកើតឆ្នាំចរីសីក្នុងថ្ងៃច័ន្ទទី25នេះបាទ ចាំបាទក៏សូមធ្វើការបន្តជូននៅជើងលេខបន្តជូននៅបាទគឺឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងប៉ុកម៉ែងបងប្អូនដែលកើតនៅក្នុងគឺឆ្នាំកុលវិញម្ដងបាទចំពោះរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំកុលបាទនាងថ្ងៃច័ន្ទទី25បើកាលធ្នូឆ្នាំ2023នេះបាទសម្រាប់ឆ្នាំកុលលោកសាទៅមានធាតឹកលោកសាទៅមានពងគឺបំរូស្រីរិស្ស័យរបស់ប៉ុកម៉ែងបងប្អូនក៏ឃើញថាគឺខ្ពស់ត្រដៅត្រដំបាទ កំពុងពេលនេះបាទសម្រាប់បរិយោបាទលោកអ្នកធ្វើដំណើរទៅណាមកណាឲ្យប្រយ័ត្នប្រយែងបញ្ហាអបតវេហេតនិងមានរឿងរាវកើតឡើងដោយប្រការណាមួយសម្រាប់ថ្ងៃច័ន្ទថ្ងៃទី25នេះផ្ដល់លទ្ធផលល្អល្អសម្រាប់លោកអ្នកដំណើរការកិច្ចការងារលើបញ្ហាប្រកាសក្រៅពេលនេះផងដែរក៏ផ្ដល់លទ្ធផលល្អល្អសម្រាប់លោកអ្នកសម្រេចចិត្តបាទធ្វើកិច្ចសន្យាអ្វីមួយក៏អាចអនុវត្តបានផងដែរ អ្នកប្រកបរបររកស៊ីជួញដូរការចាញ់ធ្វើចំនួនទីចិត្តឆ្ងាយមានភាពរត់លោតលាស់ទៅមុខប៉ប្រពៃហើយការរកផលកម្រៃទុតសោតក៏ល្មមក្រនជាទីកក់ក្ដៅរីឯសេចក្ដីស្នេហាប្រុសស្រីមានភាពគឺកក់ក្ដៅនិងប្រុសស្រីតែតោងគ្នាដោយសពមួយដងបាទអញ្ចឹងបងនីឯងគឺជាជោគជតារីស័យរបស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំកុលរីស័យនេះថ្ងៃច័ន្ទទី25នេះបាទ សម្រាប់បកការបជ្រាបជូននៅប하រាសាសប្រចាំថ្ងៃដែលយើងខ្ញុំបានធ្វើការគូនគូទូទាយនៅជោគតារាសីរបស់លោកអ្នកទាំង12ឆ្នាំនៅពេលនេះគឺត្រូវបានបញ្ចប់ផងដែរសូមពុកម៉ងបងប្អូនដែលនិយមតាមដានទស្សនានៅបាគឺ Channel បា EP 3នេះក៏សូមជួយចុចប៊ូតុងគឺ Subscribe ក៏ដូចជាជួយចុចប៊ូតុងគឺ Like ហើយនិង Share ដើម្បីទទួលបាននៅអត្ថបទថ្មីថ្មី គ្រោះជាចំណែកដឹងថ្មីថ្មីក្បួនគូនគូទូទាយដែលខ្ញុំបាទតែតែធ្វើការដកស្រង់ស្វ័យរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរបាទពីខ្ញុំបាទ EP Zain ក៏សូមអរគុណនិងសូមជម្រាបលាយើងនៅមកជួបគ្នានៅអ ઠવા ដល្អល្អអ ઠવા ដថ្មីថ្មីក្រោយក្រោយទៀតបាទសូមបអរគុណ